บ่าสวัสดีบ่าวๆทั้งគ្នាบ่าอันนี้มีชุดโปรโมชั่นพิเศษแม่นแต่นบ่าคือประเภทปกษาครบโมเดลก็ประเภทต่างอ้อบ่าคือประเภทตะตองอ้อบ่าคือประเภทปรับโมเดลบ่าเราอยู่มื้อๆโมเดล 11 ហើយនឹងប្រភេទមុខងារផ្សាយអេណុកបាទហ្វ័រអេណ័នវ៉ាន់ដូចគ្នាបាទពីនេះបាទនេះតម្លៃវាប្រម៉ូសិនគឺម្រយចិតសិបបាទបាទចឹងបើសិនបងប្អូនយើងទាំងអស់គ្នាត្រូវបានចង់បានឬក៏ត្រូវការពោះផ្សារមួយណាអាចតាក់ទងយើងបានបាទគឺយើងមានអព្ភបៃតងពណ៌ខ្មៅពណ៌ក្រហមពណ៌ទឹកក្រូចពណ៌ខៀវបាទផលិតផលប្រទេសថៃនិងប្រទេសឡម៉ង់បាទសំខាន់គឺថៃក៏ដាក់3នេះគឺឡម៉ង់ ចឹងបងប្អូនត្រូវការមួយណាអាចតាក់ទងលេខទូរស័ព្ទខាងលើឬក៏ឆាតចូលហើយនឹងប្រភេទមុខងារផ្សាយអេណុកបាទហ្វ័រអេណ័នវ៉ាន់ដូចគ្នាបាទពីនេះបាទនេះតម្លៃវាប្រម៉ូសិនគឺម្រយចិតសិបបាទចឹងបើសិនបងប្អូនយើងទាំងអស់គ្នាត្រូវបានចង់បានឬក៏ត្រូវការពោះផ្សារមួយណាអាចតាក់ទងយើងបានបាទគឺយើងមានអព្ភបៃតងពណ៌ខ្មៅពណ៌ក្រហមពណ៌ទឹកក្រូចពណ៌ខៀវបាទផលិតផលប្រទេសថៃនិងប្រទេសឡម៉ង់បាទសំខាន់គឺថៃក៏ដាក